លោកម៉ោនកៃគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវមួយតាក់ទិនជាមួយនឹងក្មេងប្រុសប្រណាំងកង់ដែលមានភាពល្បីល្បាញលើបណ្ដាញសង្គម Facebook តាក់ទិនជាមួយនឹងការតស៊ូបើទោះបីជាខ្លួនឯងមានកង់កញ្ចាស់ហើយអត់ស្បែកជើងក៏ដោយយើឃើញថាក្រោយពេលដែលល្បីហើយនោះបាទមានការជួយជាបន្តបន្តបាទពីសំណាក់សម្ដេចកតេប្រិបណ្ឌិតបរនីហ៊ុនសែនក៏ដូចជាសប្បុរសជនផ្សេងផ្សេងដូចជានាងត្រីដាណាក៏បានផ្ដល់ជូនផ្ទះមួយល្វែងបាទផ្ទះបាទផ្ទះមួយខ្នងដែលកំពុងតែសាងសង់ហើយយើងឃើញថាឥឡូវនេះគឺសំណាងចូលទៀតហើយក្មេងប្រុសម្នាក់នេះគឺត្រូវបានសាលាអន្តរជាតិបេលធីបានធ្វើការផ្ដល់អាហារូបករណ៍ឲ្យរៀនសូត្រ 100% តែម្ដងនេះគឺជាសំណាងទូនទួនបាទយើងថាវាស្នាមនុស្សគឺមើលមិនឃើញទេឥឡូវនេះបានទាំងផ្ទះបានទាំងចំណេះដឹងបាទមានន័យថាបានរៀននៅសាលាឯកជនដែលជាសាលាមួយមនុស្សមួយចំនួនបាត់ប៉ងចង់ចូលរៀននោះគឺចូលរៀនអត់បានទេដោយសារតែសាលាមួយនេះត្រូវបង់ក្នុងមួយឆ្នាំមួយឆ្នាំគឺរាប់រយរាប់ពាន់ដុល្លារឯណោះលំមបាទមនុស្សលំមគ្មានសមត្ថភាពបាត់ក្នុងការរៀនទេអញ្ចឹងឥឡូវនេះគឺជាសំណាងរបស់បងប្អូនហើយយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មានតែម្ដងតាក់ទិនជាមួយនឹងរឿងរ៉ាវប្រលអាហារូបករណ៍ក៏ដូចជាការសាងសង់ផ្ទះថ្មីបាទសម្រាប់ក្មេងប្រុសដែលមានការតស៊ូនៅក្នុងការប្រណាំងកង់មួយនេះបាទក្មេងប្រុសប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញសង្គមត្រូវបានលោកបណ្ឌិតឌីឆេងបាទអគ្គនាយកសាលាបេលធីផ្ដល់អាហារូបករណ៍ឲ្យមកសិក្សានៅសាលារបស់លោកដោយឥតគិតថ្លៃរហូតដល់ចប់តែម្ដងហើយក៏សូមអរគុណដល់លោកស្រីអ៊ូធីតាពៅភរិយាអភិបាលខេត្តព្រះសីហនុដែលបានសួរនាំពីបំណងក្មេងៗទាំង3នាក់នេះហើយពួកគេថាចង់រៀននៅសាលាបេលធីភ្លាមនោះលោកអភិបាលខេត្តគួរចម្រើនបានតាក់ទងមកលោកបណ្ឌិតលីឆេងហើយក៏សម្រេចទទួលយកតែម្ដងរួមគ្នាដើម្បីធនធានសង្គមកម្ពុជាយើងគួររំលឹកផងដែរថាក្មេងប្រុសពៅបាទក្មេងប្រុសពេជ្រធារ៉ាដែលនៅក្មេងប៉ុន្មានអ្នកទៀតគឺមានចិត្តក្លាហាននិងតស៊ូខ្លាំងណាស់បានធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍រំជួលចិត្តអាណិតអាសូរយ៉ាងខ្លាំងបន្ទាប់ពីឃើញរូបថតរបស់ក្មេងប្រុសខាងលើបានចូលរួមប្រណាំងកង់នៅទីលានប្រណាំងតូចក្រជៀនព្រែកលៀបនៅក្នុងកម្មវិធី Cambodia MTB បាត់សេរីលឆ្នាំ2020វគ្គទី2បាត់យ៉ាងណាមិញចំពោះរូបថតរបស់ក្មេងប្រុសខាងលើបានបង្ហាញឲ្យឃើញថារូបគេបានពាក់អាវយឺតបារយារយៈបែកញើសសស្រាក់ខំធាក់កងកញ្ចាស់របស់ខ្លួនតម្លៃ 20,000 រៀលបាទដើម្បីប្រគល់ប្រជែងជាមួយនឹងគូប្រកួតដែលមានកង់ល្អល្អនៅទីលានគ្មានស្បែកជើងបាទគ្មានមួកការពារសុវត្ថិភាពគ្មានស្រោមដៃគ្មានស្បែកជើងហើយអ្វីដែលកាន់តែរំជួលចិត្តខ្លាំងនោះគឺកង់ដែលយកមកប្រកួតនេះគឺជាកង់ដែលទិញបន្តពីអេតចៃនៅក្នុងតម្លៃត្រឹមតែ 20,000 រៀលតែប៉ុណ្ណោះដែលលុយ 20,000 នេះបានមកពីការយាមស្បែកជើងនៅវត្តឲ្យគេបាទដោយសារតែរូបថតប្រមាណសัญลักษณ์របស់គឹមសវណ្ណាដែលជាអ្នកថតអាជីពម្នាក់បានផ្ដិតយករូបភាពក្មេងប្រុសពេជ្រធារ៉ាដែលកំពុងតែប្រណាំងកង់បានយ៉ាងស្អាតរួចយកមកបង្ហោះលើបណ្ដាញសង្គមទើបមានមហាជនជាច្រើនបាទផ្ទុះការចាប់អារម្មណ៍និងចែករំលែករូបថតនេះតតគ្នារហូតដល់រាប់ម៉ឺននាក់និងបានប្រែក្លាយវាសនាក្មេងប្រុសម្នាក់នេះខាងលើនេះផងដែរមិនត្រឹមតែប៉ុណ្ណោះបាទដោយប្រិយមិត្តជ្រាបរួចមកហើយបាទយើងឃើញថាអ្នកនាងត្រីដាណាដែលជាម្ចាស់ហាងពេជ្រដ៏ធំដែលកំពុងតែទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនដែលគេដឹងថាបងស្រីគឺជាមនុស្សមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងបានធ្វើឲ្យបងប្អូនយើងមានការកោតសរសើរមិនដាច់ពីមាត់នោះទេពីទង្វើរបស់បងស្រីគូបញ្ជាក់ផងដែរថាថ្មីៗនេះបងស្រីបានសន្យាថានឹងសាងសង់ផ្ទះជូនទៅដល់ប្អូនប្រុសដែលជាក្មេងកំសត់កំពុងល្បីល្បាញលើបណ្ដាញសង្គមស្រាប់តែមិនយូរប៉ុន្មានគេក៏ឃើញបងស្រីត្រីដាណាបានបង្ហោះនៅលើគណនី Facebook របស់ខ្លួនបាទតខ្លួនបាទតាក់ទិនជាមួយនឹងសកម្មភាពជាងបានរុះរើផ្ទះរបស់ប្អូនប្រុសនោះហើយកំពុងតែចាក់គ្រឹះដើម្បីធ្វើការសាងសង់ឲ្យបានឆាប់បាទនៅពេលដែលឃើញថានៅនាងត្រីដាណាបានផ្ដល់ថវិការួចរាល់អស់ហើយសម្រាប់ជាងនៅក្នុងការធ្វើផ្ទះថ្មីជូនទៅដល់បងប្រុសនេះគឺជាទង្វើមួយដ៏ល្អមែនទែនដែលយើងឃើញថាផ្ទះនេះគឺជាការសុំមកពីបងប្រុសបាទមិនចង់បានអ្វីច្រើនទេបាទសុំតែផ្ទះបាទដើម្បីឲ្យបានរស់នៅត្រជាក់ត្រជុំគេបាទជាមួយនឹងគ្រួសារបាទព្រោះថាគ្រួសាររបស់ក្មេងប្រុសម្នាក់នេះគឺកំសត់ណាស់ម្ដាយគឺមានជំងឺ
បាត់សរសៃប្រសាទបាត់ចំណាយឪពុកធ្វើកម្មកសំណងដើម្បីចិញ្ចឹមកូន5នាក់ហើយចំណាយខ្លួនគឺមិនបាច់មិនអាចជួយសម្រាលការងារឪពុកម្ដាយបានទេគឺបានត្រឹមតែរៀនសូត្រតស៊ូបាត់ហើយយើងឃើញថាការតស៊ូរបស់ប្អូនគឺវាសនារបស់ប្អូនគឺប្រែផ្លាស់ប្ដូរលឿនមែនទែនដោយសារតែការតស៊ូព្យាយាមនិងក្លាហានរបស់ប្អូនបានធ្វើឲ្យមហាជនឃើញហើយមានការរំជួលចិត្តក៏ដូចជាជួយប្អូនដោយមិនស្ដាយនោះទេបាត់ដោយសារតែឃើញក្មេងគឺមានការតាំងចិត្តខ្ពស់អញ្ចឹងហើយផ្ដល់ទាំងផ្ទះបាត់ផ្ដល់ទាំងចំណេះដឹងបាត់ពីសំណាក់សប្បុរសជននៅក្នុងប្រទេសកម្ពុជាយើងដូច្នេះរឿងរ៉ាវទាំងអស់នេះយើងខ្ញុំក៏ធ្វើការបញ្ចប់ឲ្យចុងក្រោយប្រិយមិត្តទាំងអស់គ្នាសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេជាបន្តពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា